នាយឯកឧត្តមសេនីយ៍គុនគីមទេសរមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសអនុប្រធាននិងអគ្គលេខាធិការសមាគមអតីតយុទ្ធជនកម្ពុជាអញ្ជើញជាធិបតីភាពដល់ខ្ពង់ខ្ពស់ក្នុងកិច្ចប្រជុំពិនិត្យដីសម្បត្តិសង្គមគិច្ចសម្រាប់ចែកជូនអតីតយុទ្ធជនខេត្តពោធិ៍សាត់និងមានការអញ្ជើញចូលរួមពីឯកឧត្តមទុននិនអភិបាលខេត្តពោធិ៍សាត់អភិបាលរងខេត្តលោកអភិបាលស្រុក ប្រធានអនុប្រធានមន្ត្រីពាក់ព័ន្ធជាមួយខេត្តកងកម្លាំងប្រដាប់អាវុធទាំង3នាព្រឹកថ្ងៃទី9ខែកញ្ញាឆ្នាំ2020នៅសាលប្រជុំវីដេអូខនហ្វឺរិនសាលាខេត្តពោធិ៍សាត់ឯកឧត្តមមើលទៅនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់មានប្រសាសន៍ថាបន្ទាប់ពីគណៈបញ្ជាការឯកភាពខេត្តស្រុកសហការចុះស្រាវជ្រាវនិងពិនិត្យជាក់ស្ដែងឃើញថាផ្ទៃដីមានរាង4ជ្រុងទ្រវែងដែលទទឹងមានប្រវែង 2.5 ម៉ែត្រត្រង់ចំណុចដំណាក់ត្រយឹងស្ថិតនៅភូមិសាយខុំប្រងើលស្រុកភ្នំក្រវ៉ាញ់ខេត្តពោធិ៍សាត់ជាប់ព្រំប្រទល់ស្រុកកកដោយព្រំប្រទល់ខាងកើតជាប់ដីអភិវឌ្ឍក្រសួងការពារជាតិខាងលិចទល់ភ្នំខាងត្បូងទល់ដែនបរិស្ថាននិងខាងជើងទល់ដីប្រជាពលរដ្ឋដីនេះស្ថិតក្នុងដីព្រៃរិចរិលនៃគម្របព្រៃឈើឆ្នាំ2007របស់រដ្ឋបាលព្រៃឈើ ទីតាំងដីសម្បូរទៅដោយខ្សែអូកាត់ជាច្រើនជាប្រភពស្រោចស្រពយ៉ាងសំខាន់ដីមានទួលជម្រៅខ្ពស់ល្មមមិនលិចទឹកនិងមានជីជាតិល្អមកគួរអំណោយផលល្អផ្នែកកសិកម្មឯកឧត្តមអភិបាលខេត្តមានប្រសាសន៍បន្តថាផ្ទៃដីសរុបចំនួន650ហិកតាដោយឡែកផ្ទៃដីចំនួន720ហិកតាសម្រាប់ផ្ដល់ជូនអតីតយុទ្ធជននិងគ្រួសារចំណែកផ្ទៃដីចំនួន 235ហិកតាទៀតសម្រាប់ដោះស្រាយផលប៉ះពាល់ជូនប្រជាពលរដ្ឋនិងដោះស្រាយជូនប្រជាពលរដ្ឋក្រីក្រគ្មានដីក្នុងភូមិឃុំស្រុកខេត្ត នាយឧត្តមសេនីយ៍គុនគីមទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសអនុប្រធាននិងជាអគ្គលេខាធិការសមាគមអតីតយុទ្ធជនកម្ពុជាក៏បាននាំមកនៅការផ្ដល់ផ្ញើសួរសុខទុក្ខពីសំណាក់សំណែងតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃកម្ពុជានិងជាប្រធានសមាគមអតីតយុទ្ធជនកម្ពុជាជូនដល់ថ្នាក់ដឹកនាំនិងសមាជិកសមាគមគ្រប់លំដាប់ថ្នាក់នៅទូទាំងខេត្តពោធិ៍សាត់ នាយឧត្តមសេនីយ៍គុនគីមក៏បានជំរុញឲ្យថ្នាក់ដឹកនាំសមាគមគ្រប់លំដាប់ថ្នាក់លោកអភិបាលស្រុកនិងកងកម្លាំងទាំង3ត្រូវបន្តយកចិត្តទុកដាក់ដល់ជីវភាពរស់នៅរបស់បងប្អូនអតីតយុទ្ធជនដោយខិតខំយកចិត្តទុកដាក់បើកប្រាក់បេឡាមរណៈជូនគ្រួសារសពអតីតយុទ្ធជនឲ្យបានទាន់ពេលវេលានិងថ្លែងអំណរគុណចំពោះអាជ្ញាធរមានសមត្ថកិច្ចមូលដ្ឋានគ្រប់លំដាប់ថ្នាក់ដែលបានខិតខំប្រឹងប្រែងជំនះនៅរាល់ឧបសគ្គគ្រប់បែប